បាទមួយពោះស្អាតដើមមកហើយបាទស្អាតដើមមកហើយជ័យជ័យយូរមែនជ័យបាទសួស្ដីមានថ្ងៃនេះខ្ញុំបាត់ទៅលេងបារាយជុំក្រុមការងារបាទតាបាទអូខេអ្នកនរគ្នាឥឡូវបងនេះជួបប្រុសស្អាតអីបាទបាទនូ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 អូយអ្នកនរគ្នាអូខេបាយបាយអូខេឥឡូវយើងចាប់ដើមមកនេះពាក្យសំដីប្រូញ៉ាំមើលនេះមួយសិនអូយ ហើយទីយើងចេញចំណាយទៅចាំទស្សនាវីដេអូទាំងអស់នេះបាទទៅហើយទៅអូថ្ងៃចាំងល្អមានថ្ងៃយើងក៏បានធ្វើដំណើរទៅទៅបារាយហ្នឹងបាទអត់បើនេះអាចទៅប្រសិនហើយចាំនាងតវីដេអូទៅកម្មវិធីមក
កាន់តែក៏សប្បាយម្យ៉ាងវាមានតែចាក់សាច់ឲ្យយើងលេងទៅតែសាវាអត់មាននេះឥឡូវនេះវូសបោនេះតែមកលេងមែនទេមកបើតើលងវូលោករពឹននេះអូចុះមែនទេមកហើយនិយាយមិនច្រើនមែនទេមកចាំបើមិនជឿគឺអត់ជឿហើយទៅបើមិនប្រមាថខ្ញុំជឿបាទបើមិនប្រមាថខ្ញុំជឿបាទអូនេះគាត់របស់ពីបរិបានមិនសល់ទុកតាំងពីរពឹនឆ្នាំមុនគូបាតាឡៃណៃអូយខាងគួយចង់ទៅណាឡៃយើងជីជីជីទៅឡើងទួលបរៃMarina. Hello. Hello. Ba, wo asam mae smot toy. Te ba, ka ki san ke ba. Sama. Ba me prai prai si ya dai. Ke sing ke ang kencruk mik ang ae. Si ang trei kok kok ae. Bong. Ei mai dai ei mai dai. Khanh phe tom chai.តែគេតែគេសំតាគេហើយស្រុកខ្លាំងដល់ហើយមិនខ្ញុំភៅខ្ញុំភៅតែតែមិនធំទេសំតាយើងខ្ញុំដល់ហើយខ្ញុំប្រាយខ្ញុំភៅមិនច្បាស់ចាក់ចាក់ខាងមកដល់ដូចជីជេរដែរចូលទៅហៅជើងបាក់ថតបាទជីស្ដាំមកក្នុងចរាចរណ៍ទេហើយជីមកទីដល់ដល់ឲ្យគូតែយុខ្សែស្អីនេះខ្សែដល់បាទបាននៅមើលនេះខ្លាចអូនជួយជួយសងលុយនេះយកបានមើលនេះមិនថាដេកបោអាអាដដអឹងថតថតច្បាស់លើថតច្បាស់ថតតាមក្នុងនោះហេគូដៃខ្លាមើលតាមបានស្ដាប់ហេBye.
គឺអានេះគឺបងគឺអានេះខ្ញុំគឺបងមានណាយកទៅបន្ទោណាគេណាមើលមើលអីអីដោះគេដោះមានណាមានណែអត់មានមិនហ្នឹងទៅលុយទេឈ្មោះលើមានមានមានគឺមិនចាំមិនចាំមកកណ្ណាលេខទីលេខចិត្តគេយើងឆ្អែតប្រាយទៅទីទៅទៀតណាទៀតតែមានជំនន់ខ្លះទៅចាំអូមកកណ្ណាចាំចាំចាំមើលមែនតែទូទៅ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 ណែអានេះឈើបោះណាអូបងសាញ៉ាំមិនមិននេះអត់បាក់បោះទេញ៉ាំណែលីងអីលឹកថាលីងងាវអត់ទេស្ងាត់ស្រោស្រោហើយស្រោតែវាគ្រាមមកលីងដែរខ្ញុំស្រោតែខ្ញុំឃើញវាប្រេះជា1 2ប្រេះតែ1 2វិជ្ជាបាច់ដោះកម្មការចាំទៅមកក្លោកបាទដៃណែដោះណែអស់គេទៀតអូកាត់ណាអត់ទៀតអត់ទៅណាគេអត់ទៀតណែក៏ទៅដកអូញ៉ាវអស់គេទៀតបកមកអីហើយយូរនេះអត់ទេអរេគេអរេគេណាស់ទេណាអត់គេនោះមានបកគេណាស់មកធំមានដៃមើលទៅមិនអត់ចាំនៅបន្ទូដៃខ្លះមើលមើលផឹកផោកទីបងតើយមកស្ដាប់ហើយខ្ញុំតោះហើយអត់មានណាស់ស្ដាប់ខ្ញុំបើកស្ដាប់តែឯងខ្ញុំស្ដាប់តែឯងខ្ញុំប្រាប់ហើយyeah.